ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយអេងគីមហុង លោកយឹមសុវណ្ណអះអាងថាក្រសួងហត្ថលេខាបានទទួលស្គាល់លក្ខន្តិកៈរបស់គណៈបកប្រឆាំងហើយដីសម្បត្តិទានគំរាមជីវិតសត្វស្លាប់ដល់កម្រនៅខេត្តព្រះវិហារអាមេរិកបន្តជួយសហការបោសសម្អាតមីនតែមិនបញ្ជាក់ថាត្រូវលុបអំណរចោលនោះទេអ្នកនាំពាក្យក្រសួងធនធានទឹកអះអាងថាភ្លៀងនិងបន្តធ្លាក់មួយថ្ងៃពេញនៅក្នុងក្របខ័ណ្ឌទូទាំងប្រទេស បារាំងលើកឡើងថាដំណោះស្រាយវិបត្តិសេរីមិនត្រូវផ្តោតលើអំណាចរបស់លោកអាសាទេអាមេរិកចាក់ដោឲ្យអឺរ៉ុបបង្កើនថវិកាសម្រាប់ចំណាយយោធានៅអូតង់ នៅថ្ងៃទី1ខែមេសានេះគណៈបកប្រឆាំងបានឲ្យដឹងថាក្រសួងមហាផ្ទៃបានប្រថាប់ត្រាទទួលស្គាល់លើលក្ខន្តិកៈរបស់គណៈបកប្រឆាំងដែលបានធ្វើវិសាស្ត្រកម្មលើប្រកាស45និងប្រកាស45ហើយការប្រថាប់ត្រានេះធ្វើឡើងក្រោយពីមានភាពចម្រូងចម្រាសរវាងគណៈបកប្រឆាំងនិងក្រសួងមហាផ្ទៃជុំវិញការជ្រើសរើសក្បាលម៉ាស៊ីនថ្មីផ្ទុយពីលក្ខន្តិកៈរបស់គណៈបកប្រឆាំងដែលតម្កល់នៅក្រសួងមហាផ្ទៃយើងស្ដាប់សឿងភារៈ លោកយឹមសវណ្ណប្រធានគណៈកម្មាធិការប្រតិបត្តិនៃគណៈបកសង្គ្រោះជាតិបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី1ខែមេសានេះថាលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិដែលបានធ្វើវិសាស្ត្រកម្មដោយសមាជិកវិសាមញ្ញការពីថ្ងៃទី2ខែមីនាត្រូវបានលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រថាប់ត្រាទទួលស្គាល់ហើយឆ្លើយនឹងសំណួរថាតើគណៈបកប្រឆាំងនឹងរៀបចំអ្វីបន្តទៀតក្រោយពីការប្រថាប់ត្រាទទួល
ដែលមានចាយនៅក្នុងគោលនយោបាយអតិភិប5ចំណុចរបស់គណៈបកសម្រាប់យុទ្ធនាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2ពីប៉ុណ្ណោះប្រាំពីរក្រសួងមកផ្ទៃចាត់ទុកថាចំណងជើងនេះមានខ្លឹមសារផ្ទុយនឹងរដ្ឋធម្មនុញ្ញឆ្នាំ1996ច្បាប់ស្តីពីគណៈបកនយោបាយរួមទាំងច្បាប់មួយចំនួនទៀតជំនួយបញ្ហាពាក្យស្លោកនេះលោកយឹមសវណ្ណប្រធានគណៈកម្មាធិការប្រតិបត្តិនៃគណៈបកសង្គ្រោះជាតិក៏បានបញ្ជ
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានផ្ដាំផ្ញើដល់ប្រជាប្រដ្ឋនៅទូទាំងប្រទេសឲ្យត្រូវប្រុងប្រយ័ត្នចំពោះខ្យល់កន្ត្រាក់និងរន្ទះដែលអាចកើតមាននៅតំបន់មួយចំនួនដោយអ្វីដែលក្រសួងធនធានទឹកនិងឧតុនិយមបានជូនដំណឹងដើម្បីបញ្ជាឲ្យគ្រោះថ្នាក់ជាយថាហេតុប្រឈមនឹងស្ថានភាពភ្លៀងធ្លាក់នេះលោកច័ន្ទយុធានៃនាយកក្រសួងធនធានទឹកបានគូសបញ្ជាក់ថាភ្លៀងនឹងនៅតែបន្តធ្លាក់ក្នុងក្របខ័ណ
ហើយយើងកំពុងតែមានវិធានការបោះចេញហើយប៉ាកធូតដោយដែលជ្រៃជូនដំណឹងរបស់ក្រសួងបានជម្រាបជូនសាធារណជនហើយអញ្ចឹងពេញមួយថ្ងៃនេះក្នុងក្របខ័ណ្ឌទូទាំងប្រទេសគឺថាភ្លៀង កន្លែងណែដែលកកកើតកំពង់ច្រើនក៏ផ្សៀងច្រើនទៅកន្លែងណែដែលតិចក៏ទៅតាមយ៉ាងទៅប៉ុន្តែជាទូទៅក្នុងកម្រិតយ៉ាងតិចបំផុតទី
มันเริ่มมีเลยไหมก็มีนะหายเพียงมาเมื่อนี้อาการจับตัวบาดเรื่องนั้นเป็นเลยการประกอบมากคือเรื่องต่อเสียดจังบาดใจนี้คือเป็นเสื้อเปลี่ยนเสื้อแต่เป็นแบบไงหายใจเสียดหนึ่งหายเดิมเปลี่ยนเสียดบาดปัจจัยจับติดใจที่ใบเตยแต่ติดปุ่นเลยชาวสันตระนั่งรุนแท้เรื่องคอยปัจจัยจะเป็นแบบเลี้ยงก่อนเลยแต่ต่อโอปีใบใจก็แต่ประมาณเป็นสามโดยจิตใจที่มวยเนี่ยนั่งเสียบ ได้ยืนติดตามสิ่งใดจุลน้ำระบำมันตีประธานขาดไปเล่นเป็นบ้านมันเจ็ดท่าขาดไปเล่นแต่งมู้มีนเพียงแผลใบทั้งไงจอบเหนียวเขาเฮาไอ้ขนมนุ่นนอดมอนปลาปลาจานยางสำลดภูมิศาสไปเล่นมีนเพียงแผลคลั่งเนื้อดมอนสโนได้เจียมมูลหัตถ์เวียนตึกจุลน้ำตามโอ้หนึ่งเซิงสลับไปได้ดมอนนู้กองกำลังวิศวกรรมบ้านนึงกำปงสร้างสร้างเพลย์กระวัดพรมแดนจำนวน30กิโลเมตรเติมบังกออมีนกาโฮบะเนยจ่อได้กาโฮนี่ไอ้หนึ่งช่วง กัดสตึงกรงไปเล่นสโลกสลากรายหนึ่งอาจจะโจตดอสตึงกรงบาวไว้ขาดมาดมองผ่องได้เดี๋ยวนี้มันตีปาดแทนขาดไปเล่นบานคูบิงจัตหาตึกแดนออกกอโฮโจประปอนสตึงเอานี้หนึ่งมันเวียนสับเพียบออทอมดาลังวิ่งมันติดมาดองในเปลือกทั้งหมดโดยเฉพาะประเทศรัสเซียปีกาปลายปอตึกนี่อ่ะ ปีมัสเซิลแมงไออาเกอรัตตูดอเมริกบานไอดังทาอเมริกนั่งบรรทออช่วยสหกาบาสมัดมิ้นในกัมพูชีบรรทออเตียนบรรทายลูกวิลเลียมไอแฮดมันบานเป็นเจ้าชบาทาเตอร์ลบบมนอเจ้าเรื่องยังนานุเตตัวเจียจันอีกได้ไออาเกอรัตตูดอเมริกเลือกหลังทาลบบานจูบโจเจตอลมกจมวยนึงรับมันไตรกระทรวงเศรษฐกิจขมารุยเฮายืนสับให้อุดม ขนองการบรรดาบรรดาครูบังกูจุ่มเลี้ยงกุมเต็งยุทธพรบรรทอนประตูในขนองคายกุมพงฉนังอายะแกะรอดตูดอเมริกประจำประการบุชีบานในเยี่ยมพูโมในกาซาจิจารเนะนึงอาแกะในยูอัญญาโทซิมะพองท้าอเมริกนั่งบรรทอช่วยเกิดสหการกลุ่มร่วมบอสมาร์ตมินบรรทอติดขนองการช่วยความเพียรนี้คือโดยสารแต่เมื่อเคยมูลหัตใบเจียมบอง ตีมวยคือนำใบสกามาเพียบมนุษย์ท้อตีปีกับบอสมาร์ตมินคือช่วยเอาริจมร้านภายในเศรษฐกิจกัมพูชีหายตีใบกัมพูชีมินกับนัตราล้อคางบอสมาร์ตมินโปลคือมินเพียบเจเนตดัดนอมล้อคางกบจัดมินหายสำคัญเช่นนี้ติดโลกวิลเลียมแฮดบานกู้บัญชาท้าอเมริกในแต่จองจำหนึ่งเมียนตุนดูคอเตอร์จุ่มปัวตัวในตีเจียประวัติศาสตร์ระบอกล้วนในขนมสงครามเวียดนามหนึ่งแต่บานการล่างเรียกดาวพัดดาวพอลปากปอในกัมพูชี กูบัญชาทางขนมสงครามอเมริกเวียดนามในอมลองตู้สวอตมุ่งปอนประบวนเรือหอกซับอเมริกบานตุ่มและกรอบใบประมาณเจ็ดใบเลียนตอนในตามพรมแดนขมายพิคังการได้บรรดาเอาสลับโกรธหนึ่งบ่มพลายตรบสมบัติออกจีจันกรอบใบจังนุคลานเนอร์มันตอนประตูหนึ่งกบงบังกอกรุธะเยจีดอลอายุชีวิตปรอดขมายมโหดมาตัวสับไง หากโดยใช้หายเติมโลวิเลียนแพทบานรุมลักจิตไมท้ากลุ่มโรงจุ่มนวยระบบอเมริกสำหรับการกำจัดหนึ่งบอสมาร์ตมีในกัมพูชีคือบานจับดามสหการคณีตั้งแต่ปีชนะมุ่งความประมวลรอยการสมบัยหม่อมแหล่ฉลาดตอบหนังสือรบในกษัตริย์จุ่มเป็นหม่อมนอลได้ขมายจุ่มเป้อเมริกโดยสารแต่การติ้งอาวุธขนมจุ่มนอนล้นนอลวิ้งลูกอายะแกะรอดตูดหักบานในเยี่ยงพร้อมประหยัดบ่มพอด ดาวิบัญเจธาในขนมนาเตสนาเกจรบลูกในวิจิตรสถานปัจจัยเกติสกรรมเพียบมิ้นรบสีมะเหลืองนี้คือนำใบในเจปีเรื่องกิจสหการเนียดดอกนั่งกำจัดมิ้นมันแมนบอกในเจปีเรื่องบำนอนลอยแต่ทุบใบจียานิกได้โลอาแกะรอดตูดอเมริกบานอ่อยดังท้าโลกบานฉลองกัดเพลย์ปีสถานตูดอเมริกเตอร์กระทรวงเฮรันมาโตโปรตุลมุกเนสรับนำใบจุดเจปีเรื่องบำนอนนี้รุ่นมาเฮย ก็เป็นได้ลบปมบานบัญชีเอาชุบมาดักนัดท้าอเมริกพร้อมลบหรือยังนานุตีกูจุ่มเปียบจุ่มได้ท้าตามเพลย์กาบ่มนอลได้ขมายจุ่มเปียอเมริกเมียนจุ่มนวลประหารเจี๊ยบพรำกวนเลียนดอลลาร์อเมริกหนึ่งดาวประมุขรัฐบาลขมายครอบบานจับตุกท้าจีบ่มนอลก็ควะรูดสารแต่ครอบใบครอบเมนูบ้านสำหรับขมายหายในมุกที่ลอยขมายทันเดียด ได้ไล่สถานตูดกัมพูชีประจำในประเทศฟิลิปปินส์จูดำดังทางโลกวิจารณ์บันเดตเบอริชเนอร์ปมตระบาลอนุญาตเอาตัวจูพิ้วได้เมียนบ่มน้องเตอร์ซูสตกรุกลงในหลายตีนี่บัตรตามสิกระไดประกาศบอดเมียนระบาดสถานตูดกัมพูชีประจำในประเทศฟิลิปปินส์กับปีมาสลมิงส้มจุ่มเรียกจุนทากาปีที่ไงตีมาเผยปรำใบมิเนียมึงตีเป็ดมุสทอร์ดอทโฮมในกัมพูชีคนแถบบัวพะบานประกาศเอาดังทางโลกวิจารณ์บันเดตเบอริชเนอร์ได้เชื่อสถาปนักมึงตีเป็ดคนแถบบัวพะบาน กับปงแผลคลุนชื่อทุนหายกับปงตัวการสังครุ่นในไอ้มันตีแป๊ดในขนมโปรตีสวีได้สัมปทานเศรษฐกิจ
ដីសម្បត្តិនិងសង្គមកយោធានិងការកាប់រៀនទន្ទ្រានក្នុងការកាប់រៀនទន្ទ្រានព្រៃនៅខេត្តព្រះវិហារកំពុងតែគម្រាមកំហែងជីវិតសត្វស្លាប់កម្រកម្រជាច្រើនប្រភេទនេះបើតាមការគូបញ្ជាក់របស់មន្ត្រីស្រាវជ្រាវសត្វព្រៃនៅក្នុងទឹកដីខេត្តព្រះវិហារមន្ត្រីដដែលប្រួយបារម្ភថាប្រសិនបើការប្រដាប់ដីសម្បត្តិនិងការកាប់រៀនព្រៃរបស់ពលរដ្ឋមិនត្រូវបានគ្រប់គ្រងឲ្យបានល្អប្រសើរទេនោះសត្វស្លាប់ដល់កម្រនៅតំបន់នេះអាចន
ពងរៀបភៀកខាងជើងប្រទេសកម្ពុជាគឺជាទីជំរកដ៏សំខាន់សម្រាប់សត្វស្លាបកម្រជាច្រើនប្រភេទដូចជាសត្វត្រយ៉ងយក្សសត្វត្រយ៉ងចង្កំកសសត្វថ្មសត្វក្រៀលទាប្រៃស្លាបសអង្កត់ខ្មៅសត្វត្រដាក់ធំនិងត្រដាក់តូចជាដើមសត្វស្លាបទាំងនេះសុទ្ធសឹងតែជាប្រភេទសត្វចិត្តដងការគំរាមកំហែងជាសកលព្រមទាំងរងគ្រោះចិត្តផុតពូជបំផុតនៅលើសកលលោក ប៉ុន្តែពីមួយឆ្នាំទៅមួយឆ្នាំសម្បុកសត្វក៏ដូចជាចំនួនសត្វទាំងនេះកាន់តែហើយទៅហើយទៅដោយសារតែការបបាញ់ការប្រមូលយកសម្បុកពងកូនការកាប់រៀនទន្ទ្រានព្រៃដែលជាទីជំរករបស់សត្វនិងការប្រដាល់ដីសម្បត្តិនៅក្បែរជំរកសត្វជាដើមនេះបើតាមការអះអាងរបស់លោករស់វណ្ណប្រធានក្រុមផ្នែកស្រាវជ្រាវសត្វព្រៃនៃដែនជំរកសត្វព្រៃគូលែនព្រំទឹកនៅខេត្តព្រះវិហារមន្ត្រីក្រសួងបរិស្ថានរូបនេះគូបញ្ជាក់ថាសកម្មភាពរបស់មនុស្សដែលប
ដែលកំពុងរស់នៅក្នុងទឹកដីខេត្តព្រះវិហារ ជាការកត់សម្គាល់ដើម្បីឆ្លើយតបនឹងការគម្រាមកំហែងនេះក្រសួងបរិស្ថានសហការជាមួយអង្គការសមាគមអភិរក្សសត្វព្រៃ អរិយាពេលដល់5ឆ្នាំកន្លងមកនេះកម្មវិធីការពៀនសម្បុកសត្វស្លាប់បានរួមចំណាយយ៉ាងច្រើនក្នុងការជួយឲ្យពងសត្វស្លាប់កម្រញាស់ដោយជោគជ័យជាផុតពីការរំខានផ្សេងៗប៉ុន្តែបើទោះបីជាមានកម្មវិធីការពៀនសម្បុកសត្វស្លាប់ដូច្នេះក៏ដោយមន្ត្រីក្រសួងបរិស្ថានលោករស់វ៉ាន់បានរំលឹកថាការផ្ដោតលើសម្បត្តិនិងការរៀនប្រៃរបស់ប្រជាពលរដ្ឋគួរតែត្រូវបានគ្រប់គ្រងឲ្យបានល្អប្រសើរបើពុំដូច្នោះទេសត្វស្លាប់ដ៏កម្រនៅតំបន
ពីកោចបោបានប្រកាសមិនអោយគណៈបញ្ញយោបាយឬអង្គការសង្គមស៊ីវិលណាមួយធ្វើការស្ទាបស្ទង់មតិមួយមុនសប្តាហ៍មុនដំណើរការបោះឆ្នោតនោះទេលោកហងពុធានអ្នកនាំពាក្យកោចបោបានបញ្ជាក់ថាការស្ទាបស្ទង់មតិមុនការបោះឆ្នោតនិងបង្កការភាន់ច្រឡំចំពោះសាធារណជនហើយវាក៏បានប៉ះពាល់ដល់ការងាររបស់កោចបោដែរលោកបន្ថែមថាកោចបោនឹងចាត់វិធានការចំពោះស្ថាប័នណាដែលមិនគោរពតាមប្រកាសរបស់កោចបោសូមស្ដាប់ប្រសាសន៍របស់លោកហងពុធានដែលជាការរៀបច
ហើយអ្វីដែលជាការជួនដំណឹងរបស់កោជបគឺជានីតិវិធីមួយដែលត្រូវតែអនុវត្តហើយបើមិនអនុវត្តទេកោជបនឹងផលិតលើទឹកជាតិច្បាប់ដើម្បីបំផ្លាញជាមួយនឹងស្ថាបនាដែលអនុវត្តជំទាស់ទៅនឹងអ្វីដែលជាគោលការណ៍ត្រឹមត្រូវដែលចង់ឲ្យ ការបោះឆ្នោតមួយមានភាពល្អប្រសើរដែលមន្ត្រីបំផ្លាញបរិយាកាសដោយមតិដែលមានភាពប្រកបនិយមនោះក៏ឡងមកយើងមានពិសោធន៍អ្វីដែលជាការសុំមតិនេះអាចធ្វើឲ្យសាធារណជនលោកមានការផ្អន់ច្រឡំហើយបើសិនជាការតបសារបាយការណ៍របស់អ្នកធ្វើការសុំមតិនេះប្រកបដោយតម្លាភាពហើយនឹងមានឧបាយការណ៍មិនជាបញ្ហាប៉ុន្តែអតិថិជនបើសិនជាអ្នកសុំមតិនឹងឯង មានឧបាយការឬក៏ប្រាសិទ្ធិនឹងសំរុំឧទាហរណ៍ថាសុំមតិមិនប្រកាសជាត្រឹមត្រូវ100%ឧទាហរណ៍លទ្ធផលនៃការបោះឆ្នោតហើយបើសិនជាលទ្ធផលដែលអ្នកសុំមតិផ្សាយចេញទៅខុសពីអ្វីដែលជាលទ្ធផលជាក់ស្ដែងដែលកោជបធ្វើនោះគឺជាបញ្ហាសម្រាប់ប្រតិកម្មមួយ នៅក្នុងសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2006របស់អគ្គនាយកដ្ឋានអន្តរប្រវេសន៍នៅថ្ងៃសុក្រម្សិលមិញអ្នកឧត្តមស្នងសុកផលអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ថ្លែងឲ្យដឹងថាក្រសួងហត្ថលេខាកំពុងសិក្សាការចេញសម្បត្តិកំណត់ប្រភេទថ្មីសម្រាប់កូនជនបរទេសបែបអន្តរប្រវេសន៍ដែលកើតនៅកម្ពុជាសម្បត្តិកំណត់ថ្មីនេះនឹងបញ្ជាក់សេចក្តីដើមនៃកូនជនបរទេសហើយប្រើជំនួសសម្បត្តិកំណត់បញ្
ចៅសង្កាត់ធ្លាប់ចិញ្ចឹមជីវិតខ្មែរដោយខុសច្បាប់ជូនកូនកូនរបស់ជនអន្តោប្រវេសន៍បរទេសអរិយាពេលជាង40ឆ្នាំមកហើយ យើងផ្ដើមព័ត៌មានអន្តរជាតិដោយនាយកពីប្រទេសបារាំងប្រមុខការទូតបារាំងលោកយ៉ាងម៉ាក់អៃរ៉ូបានលើកឡើងនៅថ្ងៃសុក្រថាក្នុងការព្យាយាមរកិច្ចព្រមព្រៀងសន្តិភាពអយស៊ីរីគេមិនត្រូវផ្ដោតលើអំណាចរបស់ប្រធានាធិបតីអាសាទេរដ្ឋាភិបាលអាមេរិកទើបតែប្រកាសនៅថ្ងៃប្រហ័សពីជំហរមិនផ្ដោតលើអំណាចរបស់លោកអាសាទជាអធិភាពក្នុងការស្វែងរកដំណោះស្រាយវិបត្តិសង្គ្រាមនៅស៊ីរីយឺស្ដាប់ប្រុងស៊ឹងសូលីណា ថ្ងៃសុក្រម្សិលមិញរដ្ឋមន្ត្រីការបរទេសបារាំងលោកយ៉ាងម៉ាក់អៃរ៉ូលបានលើកឡើងថាគេមិនត្រូវផ្ដោតលើលោកអាសាទទេក្នុងការព្យាយាមរកិច្ចព្រមព្រៀងសន្តិភាពអយស៊ីរីសង្គ្រាមស៊ីរីរ៉ាំរ៉ៃ6ឆ្នាំហើយហើយកន្លងមកបារាំងតែងទាមទារឲ្យលោកអាសាទចេញពីអំណាចមុនមាននយោបាយអន្តរជាតិស៊ីរីប្រមុខការទូតបារាំងលើកឡើងថាការរក្សាទុកអំណាចឲ្យលោកអាសាទមិនមែនជាសំណួរដែលត្រូវចោទសួរឡើងទេតែគេត្រូវចោទសួរទ
ដំណាងអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិលោកស្រីនីគីហាឡៃថែមទាំងបានលើកឡើងទៀតថាអាមេរិកចង់ធ្វើការជាមួយទូគីនិងរុស្ស៊ីដើម្បីរកដំណោះស្រាយនយោបាយយូរអង្វែងសម្រាប់សេរីចាប់ពីថ្ងៃទី 1 ឧសភាតទៅប្រាក់ខែអបអរមរបស់អ្នកបម្រើការតាមផ្ទះជនជាតិហ្វីលីពីននឹងត្រូវចាប់តម្លើងពី $550 $500 ជាសំណាក់មួយខែនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតហ្វីលីពីនកាលពីម្សិលមិញកាលពីឆ្នាំ2012រដ្ឋាភិបាលហ្វីលីពីនបានដំឡើងប្រាក់ខែរបស់ពួកគេម្ដងរួចមកហើយចាប់ពី500ទៅ650ដុល្លារសូមជម្រាបជូនថាជនជាតិហ្វីលីពីនដែលកំពុងបម្រើការនៅប្រទេសសិង្ហបុរីមានចំនួនជិត7000នាក់ អូស្ត្រាលីនៅថ្ងៃសៅរ៍នេះប្រកាសថានឹងបន្ថែមការឆែកឆេរសុវត្ថិភាពសម្រាប់អ្នកដំណើរដែលធ្វើដំណើរត្រង់ពីប្រទេសមូស្លីមនៅភាគខាងកើតមកអូស្ត្រាលីដើម្បីធានាការការពារសន្តិសុខការប្រកាសរបស់អូស្ត្រាលីយ៉ាងដូចនេះធ្វើឡើងបន្ទាប់ពីមានការណែនាំរបស់អង់គ្លេសនិងសហរដ្ឋអាមេរិក នៅអូស្ត្រាលីដដែលគ្រោះធម្មជាតិទឹកជំនន់បានសម្លាប់មនុស្សពីរនាក់និងមនុស្សបួននាក់ផ្សេងទៀតកំពុងបាត់ខ្លួនឥទ្ធិពលនៃព្យុះស៊ីក្លូនបានវាយប្រហាររដ្ឋជាច្រើននៅក្នុងប្រទេសអូស្ត្រាលីតាំងតែពីថ្ងៃពុធមកម្លេះបើតាមមន្ត្រីប៉ូលីសប្រជាប្រដ្ឋយ៉ាងហោចណាស់ជិត 80,000នាក់កំពុងរងឥទ្ធិពលនៃព្យុះស៊ីក្លូននេះ យ៉ាងមិនចាប់ព័ត៌មានអន្តរជាតិដោយនិយាយពីអូតង់ជំរុញឲ្យប្រទេសសមាជិកអូតង់បង្កើនសម្រាប់ការចំណាយយោធារបស់អូតង់គឺជាទិសដៅដែលប្រមុខការបរទេសអាមេរិកបាននឹងកំពុងដាក់ជំរុញនៅទីស្នាក់ការអង្គការអូតង់នៅទីក្រុងប្រូសែលនៅថ្ងៃសប្តាហ៍មិនមិនក្នុងឱកាសជំនួបប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសរបស់ប្រទេសសមាជិកអូតង់លោករដ្ឋមន្ត្រីការបរទេសរីកធលសានបានបញ្ជាក់ប្រាប់ទៀតថាឲ្យប្រទេសសមាជិកអូតង់ផ្សេងទៀ
ប្រតិភពក្នុងស្រុកសរុបក្នុងកិច្ចចំណាយរបស់យោធាអូតាំងយើងស្ដាប់ឈៀងបុផា នៅទីស្នាក់ការកណ្ដាលរបស់អង្គការអូតាំងនៅក្នុងទីក្រុងប្រូសែលរដ្ឋមន្ត្រីការបរទេសអាមេរិកលោកវិចធីលសុនមានសារច្បាស់លាស់ដែលត្រូវប្រកាសប្រាប់ប្រទេសសមាជិកអូតាំង ចាប់ពីពេលនេះរហូតដល់ដំណាក់ឆ្នាំប្រទេសសមាជិកទាំងអស់របស់អង្គការសម្ព័ន្ធអូតង់ត្រូវតែបំពេញកាតព្វកិច្ចរបស់ខ្លួនឬក៏ដាក់ចេញកម្មវិធីដែលអាចឲ្យគេគោរពធ្វើតាមការសន្យានៅក្នុងការបង់ប្រាក់វិភាគទានសម្រាប់ការចំណាយយោធារបស់អូតង់
ប្រទេសដែលមិនទាន់មានកម្មវិធីច្បាស់លាស់ត្រូវតែរៀបចំចាប់ពីពេលតទៅចំណែកប្រទេសដែលមានកម្មវិធីរួចហើយត្រូវតែប្រឹងប្រែងសម្រាប់គោលដៅដើម្បីអាចបង់ប្រាក់ពីភាគរយនៃផលិតផលនៅក្នុងសុខសរុបឬក៏ហៅថាពីបេតរបស់ខ្លួនទៅឲ្យឧត្តមនេះគឺជាការទៀនទារបស់រដ្ឋមន្ត្រីការបរទេសអាមេរិកនៅចំពោះមុខរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសសមាជិកអ៊ុតង់ដទៃទៀត លោករិទ្ធីលសនបានថ្លែងចង់ឲ្យមេដឹកនាំប្រទេសសមាជិកអ៊ុតង់បង្ហាញឆន្ទៈសម្រាប់បាននៅគោលដៅនេះនៅក្នុងកិច្ចប្រជុំកំពូលអ៊ុតង់ដែលមានលោកដូណាល់ត្រាំចូលរួមនៅថ្ងៃទី25ឧសភាខាងមុខប្រធានាធិបតីថ្មីរបស់អាមេរិកលោកដូណាល់ត្រាំធ្លាប់បានធ្វើឲ្យអឺរ៉ុបភ័យព្រួយនៅពេលដែលលោកបានយាយចាត់ទុកអង្គការអ៊ុតង់ថាជាអង្គការហួសសម័យ លោកដូណាល់ត្រាំបានធ្លាប់បោះឆ្នោតពីបន្ទុកចំណាយធ្ងន់ធ្ងរដែលអាមេរិកបានបង់ត្រាក់គ្រប់គ្រាន់2%នៃពីបេតឲ្យអ៊ុតង់តែប៉ុណ្ណោះអាមេរិកទទួលបន្ទុករ៉ាប់រងប្រមាណ72%នៃថវិកាយោធាសរុបរបស់អ៊ុតង់តាមរបាយការណ៍របស់អ៊ុតង់ទីផ្សាយនៅខែមីនានេះអាមេរិកបានវិភាគទានប្រាក់ប្រមាណជាង600រយ74លានដុល្លារនៅឆ្នាំ2006ពោលគឺ3%នៃផលិតផលនៅក្នុងសុខសរុបអាមេរិកតាំងពីមុនរដ្ឋបាលលោកដូណាល់ត្រាំម្ល៉េ
ប្រទេសអឺរ៉ុបចំនួន4ប៉ុណ្ណោះគឺក្រិចប៉ូឡូញអង់គ្លេសហើយនិងអេស្តូនីដែលបានគ្រប់តាមកាតព្វកិច្ចសន្យាគឺបងប្រមាណ 2%របស់ខ្លួនបារាំងអាល្លឺម៉ង់កាណាដាជាដើមបានបងប្រមាណតែជាង1%នៃ Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Pre Sihanouk ning Kampong Cham 94.5 MHz. ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពលោកអ្នកនាងកំពុងតែបោះស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ នឹងចុងបញ្ចប់គឺជានីតិភាសាគឺជានីតិរៀនភាសាបារាំងរបស់ម៉មពិសីបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតើក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់អ្វីខ្លះបានកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងស្ដាប់ការសរុបព្រឹត្តិការណ៍ទាំងអស់នោះឡើងវិញដោយស្រីសុភ័ក្រដូចតទៅ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាផងនោះការពិគ្រោះគ្នាអាទិត្យទី26មីនាបានជួបសំណេះសំណាលជាមួយបេក្ខភាពក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួននៅទូទាំងរាជធានីភ្នំពេញនាមជ្ឈមណ្ឌលកោះពេជ្រជាជំនួបមួយដែលត្រូវអ្នកឃ្លាំមើលការអភិវឌ្ឍសង្គមយល់ឃើញថាគឺជាការស្ដារឡើងវិញនៅចំនួនអ្នកគាំទ្រក្នុងរាជធានីភ្នំពេញបន្ទាប់ពីការចុះថយក្នុងការបោះឆ្នោតជាតិឆ្នាំ2017កន្លងមក
ទាំងអស់ធ្វើការប្រកួតប្រជែងគ្នាលើគោលនយោបាយនៃគណៈបករៀងៗខ្លួនបើតាមប្រធានគណៈបកប្រឆាំងការប្រកួតប្រជែងលើគោលនយោបាយនៃគណៈបកនីមួយៗគឺដើម្បីជៀសវាងការវាយប្រហារគ្នាដោយពាក្យសម្ដីអសេរោះហើយអ្វីៗគឺទុកឲ្យប្រជាពលរដ្ឋជាអ្នកសម្រេចនៅថ្ងៃអាទិត្យដដែលលោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានថ្លែងថាបើលោកជាឆ្នោតលោកនឹងធ្វើច្បាប់លុបចោលងារឯកឧត្តមលោកជំទាវចោលពីវេទិកា
ពីថ្ងៃបានទទួលជោគជ័យលើសពីការរំពឹងទុកបើតាមការបញ្ជាក់របស់លោកថៅខុនរដ្ឋមន្ត្រីក្រសួងទេសចរណ៍នៅឆ្នាំ 2017 នេះមានភ្ញៀវទេសចរជាង 14 ម៉ឺននាក់ដែលបានចូលទស្សនាព្រឹត្តិការណ៍នេះគូជំរាបថាពិធីបុណ្យទន្លេគឺជាព្រឹត្តិការណ៍ទេសចរថ្មីមួយសម្រាប់កម្ពុជានៅក្នុងការផ្សព្វផ្សាយពីសក្តានុពលទេសចរខេត្តជាប់ដងទន្លេរបស់កម្ពុជាពិធីបុណ្យទន្លេធ្លាប់បានរៀបចំឡើង
lang look the moon the crow cat croche, near Chanam P Pondatam, Bantop Mok Chanam P Pond of Mui, Rip Jump Twur no cat and pung jam. Look the link of pung snap cast or Pataka Campuchia pro jam sapada. រដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកស្រីភឿងសក្កណានៅថ្ងៃអាទិត្យទី26មីនាបានអញ្ជើញរៀបចំពិធីបួងសួងសុំម្ចាស់ទឹកម្ចាស់ដីដើម្បីចាប់ផ្ដើមដំណើរការសាងសង់អគារសិក្សានៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈដែលមានទីតាំងនៅក្នុងសង្កាត់ជ្រោយចង្វាររាជធានីភ្នំពេញ អគារសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈថ្មីត្រូវបានសាងសង់លើផ្ទៃដីបីហិកតានៅតំបន់អភិវឌ្ឍជ្រោយចង្វាជំហានដំបូងការសាងសង់អគារនេះត្រូវចំណាយថវិការដ្ឋាភិបាលប្រមាណជា12លានដុល្លារសហរអាមេរិកដោយឡែកក្រសួងអប់រំកំពុងរៀបចំសាងសង់ផ្ទះជាច្រើនខ្នងសម្រាប់គ្រូបង្រៀននៅតាមជនបទស្នាក់នៅលោកអង្គជនាប្រធានយុគធានធានាគុណភាពអប់រំបានបញ្ជាក់ថាការសាងសង់នេះនឹងជួយលើកកម្ពស់គុណភាពអប់រំនៅក្នុងតំបន់នោះ នៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់អាគារសិក្សានៅខេត្តក្រចេះមានព្រឹកថ្ងៃច័ន្ទទី25មីនាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវដល់ប្រជាពលរដ្ឋជាពិសេសអ្នកបោះឆ្នោតកុំបន្តមានការភាន់ច្រឡំជាមួយលេខរៀងចាស់ដែលបានប្រើនៅក្នុងការបោះឆ្នោតឆ្នាំជាតិឆ្នាំ2017ពីព្រោះការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ឡើយតកតងនឹងពិធីបុណ្យចូលឆ្នាំខ្មែរ ដែលនឹងឈានមកដល់ក្នុងពេលឆាប់ឆាប់ជាមួយនឹងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បន្តមកនោះលោកហ៊ុនសែនក៏បានអំពាវនាវផងដែរឲ្យកងកម្លាំងរួមគ្នារក្សាសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋបង្កប្រយាកាសរីករាយទាំងចូលឆ្នាំថ្មីទាំងការបោះឆ្នោតហើយអ្នកនយោបាយត្រូវយកអ្នកឃោសនាទំនិញធ្វើជាគំរូសូមអញ្ជើញស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបញ្ជាក់យើងបានចាក់ផ្សាយការពិធីច័ន្ទខ
ក្រុមប្រណាប់ឆ្នាំកងកម្លាំងប្រាវុធគ្រប់ប្រភេទធ្វើសកម្មភាពប្រមព្រំគ្នាដើម្បីរក្សាសន្តិសុខសម្រាប់ថ្នាក់សង្គមធានាឲ្យពិធីបុណ្យចូលឆ្នាំថ្មីឆ្លងពីឆ្នាំវកអធិស័កពុទ្ធសករាជ 2566ត្រូវឆ្នាំរកានៅប្រសាទពុទ្ធសករាជ 2566 រដូវចូលឆ្នាំត្រូវតែជារដូវសបាយរីរីមិនមែនជារដូវជេរប្រចោលគ្នានោះទេហើយបន្តពីនោះយើងនឹងឈានទៅដល់ដំណាក់កាលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណ
នៅក្រមសិលធម៌យើងត្រូវយកអ្នកឃោសនាពាណិជ្ជកម្មធ្វើជាគំរូអ្នកឃោសនាពាណិជ្ជកម្មគឺក្រំតែឃោសនាអំពីទំនិញរបស់ខ្លួនតែប៉ុណ្ណោះតែគេមិនបានបន្តបង្អាប់នៅទំនិញអ្នកដទៃទេលោកនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍ យ៉ាងហោចណាស់មានមនុស្សបីនាក់បានស្លាប់និងមនុស្សមួយចំនួនទៀតរងរបួសនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយកាលពីថ្ងៃច័ន្ទទី23មីនាបង្កដោយរថយន្តមួយគ្រឿងម៉ាកកាមេរីឆ្លាមបើកបញ្ច្រាស់ទិសរួចបុករះម៉ូតូនៅតាមផ្លូវព្រះមុនីវងក្នុងសង្កាត់បឹងត្របែករាជធានីភ្នំពេញបើតាមសេចក្តីរាយការណ៍ពីកន្លែងកើតហេតុអ្នកបើកបររថយន្តបង្កហេតុត្រូវពលរដ្ឋអស់ចេញពីរថយន្តហើយប៉ុនប៉ងកំទេចរថយន្តបង្កហេតុចោ
khang swat tapip chana cho chat tuk tha ka pra pra ampe hung sa robos pu ruat lue neak baak bo bong ko haet chi sanyan avachimien muoy dai chmruoy oy neak baak bo phseing tiet aach yok leh ni baak bo kich khluon ne pe dai bok ke hau ratthapibha kuo tae mien vithinaka tup skat
បាទទោះបីជាកម្ពុជាក្រយ៉ាងណាក៏មិនដល់ថ្នាក់លក់ទឹកដោះម្ដាយដែរនេះគឺជាការគូបញ្ជាក់របស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងលិខិតចុះថ្ងៃទី 8បន្ទប់ស្ថានភាពស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017បានចាប់ផ្ដើមដំណើរការងាររបស់ខ្លួនហើយនៅថ្ងៃអង្គារទី 22មិនិនាខណៈដែលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅសល់ប្រមាណ 2ខែទៀតប៉ុណ្ណោះបន្ទប់ស្ថានភាពនេះគឺជាការប្រមូលផ្ដុំអង្គការសង្គមស៊ីវិលក្នុងគោលបំណងស្វែងរកលទ្ធផលបោះឆ្នោតមួយដែលឯករាជ្យពីគណៈបកនយោបាយនិងគ.ជ.ប.ហើយអាចទទួលយកបានតាមរយៈការដាក់ពង្
ប្រកាសលៀនលែងពីដំណែងតាមរយៈសេចក្តីប្រកាសព័ត៌មានរបស់មន្ទីរពេទ្យគុណធៈបុផាចុះថ្ងៃទី 23មិនិនាមូលហេតុដែលប្រកាសលីឈប់គឺដោយសារលោកវិជ្ជមនិតប៊ីអារិឈ្នើកំពុងធ្លាក់ខ្លួនឈឺធ្ងន់និងកំពុងសម្រាប់ព្យាបាលនៅប្រទេសស្វីសបច្ចុប្បន្នមន្ទីរពេទ្យគុណធៈបុផាមានបុគ្គលិកបម្រើការងារចំនួន 2600នាក់ហើយបន្ទាប់បីជាស្ថាបនិករូបនេះធ្លាក់ខ្លួនឈឺយ៉ាងណាលោកនៅតែអះអាងថាមន្ទីរពេទ្យគុណធៈបុ
ដំបងឡើយលោកបេតអារីឈ្នើបានធ្វើការឲ្យកាកបាទក្រហមប្រទេសស្វីសតែក្រោយមកលោកត្រូវបានបញ្ជូនមកកម្ពុជានៅក្នុងចន្លោះឆ្នាំ1996ដល់ឆ្នាំ1996ដែលលោកត្រូវបង្ខំចិត្តចេញពីប្រទេសកម្ពុជាវិញក្រោយខ្មែរក្រហមចូលកាន់កាប់ហើយនៅឆ្នាំ1996លោកបេតអារីឈ្នើបានត្រឡប់មកកម្ពុជាវិញនិងសុំឲ្យរដ្ឋាភិបាលសាងសង់មន្ទីរពេទ្យគន្ធបុប្ផាឡើងវិញបន្ទាប់ពីមន្ទីរពេទ្យនេះរងការបំផ្លិចបំផ្លាញ មន្ទីរពេទ្យគន្ធបុប្ផាដែលពលរដ្ឋនិយមហៅជាទូទៅថាពេទ្យទេវតាដែលព្យាបាលកុមារខ្មែររាប់ម៉ឺននាក់ក្នុងមួយឆ្នាំៗអត់គិតថ្លៃនោះរហូតមកដល់ពេលនេះមានអាយុកាល20ឆ្នាំហើយបន្ទាប់ពីដាក់ឲ្យដំណើរការនៅក្នុងឆ្នាំ1996ពីមួយផ្នែកដើម្បីទ្រទ្រង់មន្ទីរពេទ្យគន្ធបុប្ផាដែលក្នុងមួយថ្ងៃចំណាយ12ម៉ឺនដុល្លារនោះលោកវិជ្ជបណ្ឌិតបេអារីឈ្នើបានសម្ដែងសិល្បៈ តាមរយៈការលេងសូឡូឬក៏វីយូឡុងដើម្បីប្រមាណប្រមូលថវិកាជួយទ្រទ្រង់មន្ទីរពេទ្យគន្ធបុប្ផាក្រៅពីនេះថវិកាទ្រទ្រង់មន្ទីរពេទ្យគន្ធបុប្ផាបានមកពីរដ្ឋាភិបាលស្វីសផ្ដល់ចំនួន4លានដុល្លារនៅរៀងរាល់ឆ្នាំរដ្ឋាភិបាលកម្ពុជាចិត្តដប់លានដុល្លារនៅរៀងរាល់ឆ្នាំ ដោយក្នុងនោះនៅឆ្នាំ2015រដ្ឋាភិបាលបង្កើនថវិកាវិភាគទានសាច់ប្រាក់ចំនួន2លានដុល្លារអាមេរិកហើយឆ្នាំ2016រដ្ឋាភិបាលបង្កើនថវិកាវិភាគទានសាច់ប្រាក់រហូតដល់6លានដុល្លារដើម្បីជួយដល់មន្ទីរពេទ្យគន្ធបុប្ផាសូមបញ្ជាក់ថាកិច្ចព្រមព្រៀងឆ្នាំ2016មន្ទីរពេទ្យគន្ធបុប្ផាបានចំណាយថវិកាអស់ជាង500លានដុល្លារនៅក្នុងការព្យាបាលកុមារកម្ពុជាហើយ21ឆ្នាំមកនេះមន្ទីរពេទ្យគន្ធបុប្ផាព្យាបាលកុមារចំនួន 16,000,000 នាក់ក្នុងនោះ1,600,000នាក់ស្ថិតនៅក្នុងស្ថានភាពជំងឺធ្ងន់ធ្ងរក្នុងមួយខែមួយខែមន្ទីរពេទ្យគន្ធបុប្ផានៅភ្នំពេញនិងនៅសៀមរាបបានជួយពិនិត្យព្យាបាលជំងឺដែលឥតគិតថ្លៃដល់ប្រជាប្រដ្ឋកម្ពុជាភាគច្រើនជាកុមារជាង8ម៉ឺននាក់លោកនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្តាហ៍ គណៈបក្សសង្គ្រោះជាតិបានបញ្ជូនលក្ខន្តិកៈនៃសមាជវិសាមញ្ញដែលបានធ្វើវិសោធនកម្មទៅលើប្រកាស45និង41ទៅកាន់ក្រសួងហាផ្ទៃហើយនៅថ្ងៃប្រហ័សទី30មីនាការសម្រេចបញ្ជូនលក្ខន្តិកៈថ្មីរបស់គណៈបក្សនៅពេលនេះគឺធ្វើឡើងបន្ទាប់ពីជំនួបជជែកគ្នារវាងតំណាងក្រសួងហាផ្ទៃនិងតំណាងគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃពុធមិនទទួលបានការត្រូវរកគ្នាលើចំណុចមួយចំនួនយើងស្ដាប់ញឹមសុផលដែលជាការចាក់ផ្សាយឡ
ដោយសារលិខិតនៃគណៈបកសង្គ្រោះជាតិបញ្ជូនទៅឲ្យក្រសួងមហាផ្ទៃមិនបាននិយាយពីរឿងក្បាលម៉ាស៊ីនដឹកនាំគណៈបកប្រឆាំងទេគឺនិយាយតែពីវិសោធនកម្មតែប៉ុណ្ណោះ ដោយឡែកតកតងទៅនឹងនីតិវិធីឬបែបបទនោះគឺត្រូវរងចាំមើលក្រសួងមហាផ្ទៃពិនិត្យទៅលើវិសោធនកម្មលក្ខន្តិកៈថ្មីបន្ទាប់ពីនេះគណៈបកសង្គ្រោះជាតិនឹងរៀបរយឲ្យស្របទៅនឹងលក្ខន្តិកៈថ្មីមួយនេះនេះបើតាមការបញ្ជាក់របស់លោកអេងឆៃអៀង
ទោះយ៉ាងណាគណៈបកសង្គ្រោះជាតិបានអះអាងថានឹងមិនចាំបាច់ធ្វើសមាជិកជ្រើសតាំងឡើងវិញទេដោយលក្ខន្តិកៈថ្មីបានយោងពីលក្ខន្តិកៈចាស់ក្នុងការបើកផ្លូវឲ្យប្រធានស្ដីទីក្លាយទៅជាប្រធានគណៈបកមួយរូបផ្លូវការតែប៉ុណ្ណោះរីឯអនុប្រធានគណៈបក គឺត្រូវសម្រេចដោយការអនុម័តសម្លេងហាសភាគរយបូកមួយពីក្នុងចំណោមគណៈកម្មការនយោបាយនៅក្នុងចំនួនកាលពីម្សិលមិញជាមួយគណៈបកសង្គ្រោះជាតិនិងការបញ្យលជាថ្មីតាមរយៈសន្និសីទកាសែតនៅរុស្ស៊ីថ្ងៃប្រហ័សនេះក្រសួងមហាផ្ទៃបានបញ្ជាក់ថាការធ្វើសមាជរបស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី2មីនាឆ្នាំ2017ជ្រើសតាំងប្រធានថ្មីនិងអនុប្រធានថ្មីទាំង3រូបរបស់គណៈបកនេះ គឺខុសនឹងប្រការ47ទាំងប្រការ48ចាស់និងប្រការ47ថ្មីនៃលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិដែលជាច្បាប់កម្ពុជារបស់គណៈបកឆ្លើយតបទៅនឹងសំណួរអ្នកសារព័ត៌មាននៅថ្ងៃនេះដែរលោកប៊ុនហ៊ុនអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានបញ្ជាក់ថាក្រសួងមហាផ្ទៃមិនបានណែនាំទៅគណៈបកសង្គ្រោះជាតិឲ្យធ្វើយ៉ាងណាទេគឺក្រសួងប្រាប់ឲ្យធ្វើទៅតាមលក្ខន្តិកៈប៉ុណ្ណោះទើបមានការទទួលស្គាល់ ដោយឡែកតាក់ទងទៅនឹងពាក្យស្លោកដូមេឃុំបំរើបៈដាក់មេឃុំបំរើរាដែលពាក្យស្លោកនេះត្រូវបានចោទប្រកាន់ពីគណៈបកប្រជាជនកម្ពុជាថាមានចរិតប្រមាថមើលងាយមេឃុំនោះលោកអេងឆៃអៀងបញ្ជាក់ថាគណៈបកនឹងប្រកាសពីជំហរបន្ទាប់ពីការមិនយកទៅប្រើប្រាស់ឬយ៉ាងណានោះលោកនាងកំពុងតែស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍ ដោយរៀងរាល់ឆ្នាំដែរនៅថ្ងៃទី30មីនាគណៈបកសង្គ្រោះជាតិបានប្រារព្ធពិធីបង្សកោរំលឹកវិញ្ញាណក្ខន្ធជូនជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងព្រឹត្តិការណ៍គប់គ្រាប់បែកដៃទៅលើវងបាតកោកាលពី20ឆ្នាំមុននៅមុខអតីតមន្ត្រីរដ្ឋសភាចាស់ ពិធីនៅក្នុងឆ្នាំនេះមានការចូលរួមពីលោកទឹមសុខាប្រធានថ្មីគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងលោកពលហំរួមនឹងសមាជិកប្រមាណ200នាក់អ្វីដែលជាការកត់សម្គាល់លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិក៏មានវត្តមាននៅក្នុងឱកាសនោះដែរតែតាមរយៈវីដេអូខនហ្វឺរិនខ្លឹមសារនៃសេចក្តីថ្លែងការណ៍គឺគ្មានអ្វីក្រៅពីការទទូចឲ្យរដ្ឋាភិបាលកម្ពុជានិងតុលាការស្វែងរកយុត្តិធម៌ជូនជនរងគ្រោះនោះទេ សាលារដ្ឋាភិបាលភ្នំពេញនៅថ្ងៃទី30មីនាបានចេញសារក្រមផ្ដន្ទាទោសលោកសំរងស៊ីដាក់ពន្ធនាគារមួយឆ្នាំ8ខែពីនៃជាប្រាក់10លានរៀលនិងបង្គាប់ឲ្យសងជំងឺចិត្តលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំនួន100រៀលសូមបញ្ជាក់ថាក្នុងសំណុំរឿងដែលចោទរដ្ឋាភិបាលកម្ពុជាថានៅពីក្រោយអំពើឃាតកម្មលើលោកកែមលីមានមនុស្សចំនួន3នាក់ហើយដែលត្រូវលោកនាយករដ្ឋមន្ត្រីប្តឹងពីបទបរិហាកេរដ្ឋាភិបាលថានៅពីក្រោយការស្លាប់រប
ក្រុមសកអ្នកវិភាគសង្គមដែលកំពុងជាប់ឃុំនៅពន្ធនាគារព្រៃសរមានប្រតិកម្មជាច្រើននៅលើបណ្ដាញសង្គមបន្ទាប់ពីគេហទំព័រសង្ការនគរបាលជាតិការពីថ្ងៃពុធទី28មីនាបានស្រង់សម្ដីលោកហឹមយ៉ាងអគ្គស្នងការរងនគរបាលជាតិដែលបានប្រមានថានៅពេលខាងមុខម្ចាស់យានយន្តទាំងអស់ដែលមិនទាន់កាត់ឈ្មោះកម្មសិទ្ធិនឹងត្រូវផាកពីនេះហើយបញ្ជូនទៅកាន់តុលាការបើមិនទាន់កាត់ឈ្មោះលោកហឹមយ៉ាងបានបញ្ជាក់ប្រាប់វិទ្យុបារាំ
ដល់តុលាការនៅពេលដែលយានយន្តនោះបានប្រព្រឹត្តល្មើសច្បាប់ ទូឡាការកំពូលនៅថ្ងៃទី31ខែមីនាបានសម្រេចមិនអនុញ្ញាតឲ្យលោកនីចរិយាអគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅក្រៅឃុំបណ្ដោះអាសន្នទីលោកសំសុគង់មេធាវីការពារក្តីលោកនីចរិយាបានប្រាប់ពីមូលហេតុថាគឺដោយសារលោកនីចរិយាជាប់ចោលពីបទសមគំនិតក្នុងអំពើសោកបានសាក់សីដែលជាបទល្មើសឧក្រិដ្ឋទើបតុលាការកំពូលសម្រេចដូច្នេះគូជម្រាបថាលោកនីចរិយាជាប់ចោលពីបទសមគំនិតក្នុងអំពើសោកបានសាក់សីប្រព្រឹត្តទៅ នៅរាជធានីភ្នំពេញកាលពីអំឡុងខែមីនាខែមេសាឆ្នាំ2016ក្នុងសំណុំរឿងបញ្ចុះបញ្ចូលកញ្ញាខុមចន្ទរាទីកម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវីយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារជាតិនិងអន្តរជាតិសកលវិទ្យាល័យឯកទេសនៃកម្ពុជាCUSសិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅCUSសានូហ្វីជាក្រុមហ៊ុនអសត់ឈានមុខគេនៅប្រទេសបារាំងផ្ដល់នូវដំណោះស្រាយ
កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុតឈ្មោះឆ្ងាញ់ផលិតដោយក្រុមយុវជនយូវេនារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក សហគមន៍សេរីឌីនខ្មែរលុបបន្លាយសេរីឌីនផ្លែឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលតាក់ទងទូរស័ព្ទលេខ077725២979 364 ឬ 072 339 ត្រូវការកម្ពុជាប្រចាំថ្ងៃ តាមរយៈសន្និបាតបូកសរុបការងាររបស់អគ្គនាយកដ្ឋានអន្តរប្រវេសន៍កាលពីថ្ងៃសុក្រម្សិលមិញបញ្ហាផ្ដល់សញ្ជាតិខ្មែរទៅឲ្យកូនជនអន្តរប្រវេសន៍នៅក្នុងប្រទេសកម្ពុជាគឺជាប្រធានបទដ៏ធំមួយដែលក្រុមមន្ត្រីត្រូវជជែកគ្នារកច្រកចេញបញ្ហានេះត្រូវអ្នកតាមដានសង្គមនិងអ្នកវិភាគមួយចំនួនយល់ថាមានភាពស្មុគស្មាញដោយសារតែការផ្ដល់សញ្ជាតិនេះត្រូវបានអនុវត្តជាយូរឆ្នាំមកហើយដោយអាជ្ញាធរមូលដ្ឋានក៏ប
ៅបញ្ហាសុខភាពធំរបស់ជនតោរ៉េប្រឡងនេះយើងមិនបានបែងចែកទេគោលរបស់ជនតោរ៉េតាមមកបាក់ជនជាតិក្រមខ្មែរម្ដងបើនិយាយថាមានគុំចិត្តរបស់ជនតោក៏ជនជាតិក្រមតែមិនអាចធ្វើចំទៀតតែមួយទីបាទបើយើងចូលទៅនោះបានតែដាក់យើងចេញរីកក៏ចេញរីកតែនោះចាចិត្តខ្លះតែបើយើងទៅវិញមកដល់ក្នុងព្រះទិរិងបាទជាយើងក៏សុំឲ្យការនេះជួយនឹងការតែរបស់ក្រុមជំនួយតែយើងនឹងចែកប្រភេទសម្បត្តិសំណើមួយឲ្យជនបរទេសអន្តរជាតិបាទប៉ុន្តែពេលដែលដាក់ក្នុងឈ្មោះពួកដែរជាជនអន្តរជាតិកូនសាស្ត្រជាតិមកជាតាមស្អីគឺយើងដាក់ជាតាមណាការលើកឡើងរបស់នាយឧត្តមសេនីយ៍សុកផលដូចនេះបន្ទាប់ពីអាជ្ញាធរមូលដ្ឋានខ្មែរតាមរយៈមេឃុំចៅសង្កាត់បានទទួលស្គាល់និងចេញសម្បត្តិកំណត់ដល់កូនជនអន្តោប្រវេសន៍អស់រយៈពេលដ៏យូរនៅក្នុងប្រទេសកម្ពុជាលោកសុកផលបន្តឧទាហរណ៍ថាជាតាទីជាតាមានតែមានលក្ខណៈបំផានតាមប្រព័ន្ធចូលមកជាតិខ្មែរអានោះបានមានបច្ចេកទេសបាទចាំនឹងមានស្មារតីឲ្យក្រសួងបៃតងមួយដល់ស្ថាប័នដើម្បីមានប្រភេទនេះហើយយើងបំផុសនៅតាមប្រទេសជិតខាងយើងទីរកដូចជាប្រទេសថៃគឺខ្មែរដំណឹងប្រសពបំផុសបាក់ជាលក្ខណៈព្រឹត្តិការណ៍របស់ដំណឹងដល់ថៃរបស់ហ្នឹងក៏ធ្វើយ៉ាងបកប្រែបកទៅគាត់មិនត្រូវទៅគាត់អរមានថាថាប៉ុន្តែដល់ហើយដល់ជាគាត់មិនដាក់ខ្មែរទេយើង30ឆ្នាំមកយើងតាក់យ៉ាងតាក់យ៉ាងមកនេះដល់តាមទៅបញ្ចូលជាដល់ខ្មែរនឹងបាក់ឥឡូវបាក់ដល់គឺមានបាក់ដល់ទៅវិញដល់ដែរបងមកដើម្បីគាត់ចូលទៅវិញជាបងគាត់តាមទៅវិញចឹងតើនឹងមានផលវិបាកអីនៅជំនាន់មកយើងលោកបណ្ឌិតកិនភាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយយល់ថាគេគួរតែពិនិត្យមើលនៅភាពស្របច្បាប់របស់ជនអន្តោប្រវេសន៍ដែលពោពេញដោយភាពស្មុគស្មាញតែរឿងសាររើតកតងជាមួយនឹងភាពស្របច្បាប់នៃជនអន្តោប្រវេសន៍កូនជនអន្តោប្រវេសន៍ថាតើជាសញ្ជាតិខ្មែរពិតឬមិនពិតឬក៏ការផ្ដាល់ដោយខុសច្បាប់បែបណាយើងត្រូវតែពិនិត្យមើលសិនថាតើភាពស្របច្បាប់នៃជនអន្តោប្រវេសន៍ដែលគាត់រស់នៅស្រុកខ្មែរនោះសិនបើសិនជាគាត់អត់មានភាពស្របច្បាប់សម្រាប់ការរស់នៅស្រុកខ្មែរផងដូច្នេះការដែលកូនគាត់កើតនៅស្រុកខ្មែរហើយចង់ទៀមទាឬក៏បានទទួលការសញ្ជាតិណាមួយពីខ្មែរនឹងវាខុសបានទៅហើយដូច្នេះបើការសើរើខ្ញុំគិតថាវារឿងមួយដែលវាស្មុគស្មាញទៀតដែលខ្ញុំយល់ថាវារឿងស្មុគស្មាញគេថាអីបើថាបើសិនជាដូចគាត់មានប្រសាសន៍មែនថាយើងធ្វើបែបនេះ30ឆ្នាំហើយអញ្ចឹងយើងគិតមើលថាតើរយៈពេល30ឆ្នាំនេះនឹងមានជនតបប្រវេសន៍ប្រមាណដែលរស់នៅលើដីខ្មែរហើយដែលកូនរបស់គាត់បានទទួលសញ្ជាតិខ្មែរអាហ្នឹងជាចំណុចមួយដែលយើងត្រូវពិចារណាលោកយ៉ងកំឯងនាយកប្រតិបត្តិមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីសន្តិភាពនិងអភិវឌ្ឍថ្លែងគាំទ្រចំពោះការរិះរោចវិធីដោះស្រាយរបស់អាជ្ញាធរនៅដំណោះស្រាយសមស្របណាមួយតាមខ្ញុំយល់ទៅបីនៃឃុំកញ្ចែងក៏ដោយអ្នកណាចេញក៏ដោយថាណាតើអំទៅតាមអ្វីដែលច្បាប់បានកំណត់អានឹងបានលើខុសច្បាប់ហើយខ្ញុំថាគួរតែចំណិតសររឿងមួយខ្ញុំឯកភាពជាមួយនឹងលោកឧត្តមសេនីយ៍សុផលដែលកលូនៅបានលើកឡើងថាគួរតែមានការពិភាក្សាគ្នាឲ្យបានច្បាស់លាស់ហើយនឹងមានការចំណិតសររឿងឡើងវិញហើយនឹងតែកំណត់ឲ្យច្បាស់យើងការពារអធិបតេយ្យជាតិយ៉ាងម៉េចស្ដាប់បាទហ្នឹងគឺជារឿងមួយសំខាន់ណាស់
លោកអែមសវណ្ណរាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយមរុកទៀតចាប់អារម្មណ៍ថាអវយវ័យត្រូវមានការអនុវត្តតាមច្បាប់ខ្មែរបើទោះណាជាមានការអនុញ្ញាតពីអាជ្ញាធរដែនដីហើយក៏ដោយតកតងទៅនឹងការផ្ដល់សញ្ជាតិដល់កូនជនអន្តោប្រវេសន៍ ជាមួយគ្នានេះលោកឧត្តមសេនីយ៍កែវវ៉ាន់ថនអគ្គនាយករងអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃបញ្ជាក់ថាអាជ្ញាធររបស់លោកនឹងធ្វើការបដិសេធការទទួលស្គាល់លើកមុនដោយអាជ្ញាធរដែនដីនៅក្នុងពេលខាងមុខ កូននោះជាសញ្ជាតិខ្មែរនឹងគឺជារឿងខុសច្បាប់ហើយចង់និយាយថាជនបរទេសទាំងសងខាងទាំងប្តីទាំងប្រពន្ធគាត់ជាជនបរទេសហើយដល់ពេលគាត់មានកូនកើតកូនមកទៅធ្វើសម្បត្តិកំណើតហើយដាក់ថាជាខ្មែរអានឹងគឺជាខុសច្បាប់ហើយគឺឯកសារទាំងនេះយើងបានជំរឿនប្រមូលផ្ដុំហើយហើយយើងកំពុងតែធ្វើការវាយតម្លៃដើម្បីធ្វើមុខពិធីឯកសារនឹងឯកសារមិនត្រឹមត្រូវតាមច្បាប់ទេហើយអនាគតយើងនឹង បន្ទាប់ពីគេមានកលការក្នុងការកែប្រែនៃសម្បត្តិកំណើតតទៅជាមួយនឹងការផ្ដល់សិទ្ធិឬមិនផ្ដល់សិទ្ធិនឹងគឺជាការល្អហើយក៏ប៉ុន្តែជាបឋមយើងត្រូវធ្វើអត្តសញ្ញាណកម្មឲ្យបានច្បាស់លាស់ខាងបណ្ដាជាជនអន្តរប្រវេសន៍ប្រកបថាមានសិទ្ធិរស់នៅក្នុងស្រុកខ្មែរបានដោយរបៀបណាបើយើងយកតាមច្បាប់សិទ្ធិរបស់យើងដើម្បីបានទទួលសិទ្ធិខ្មែរវិញមានកលការ២ គឺទីមួយគោលការណ៍ទៅហៅថាគោលការណ៍ជាតិកំណើតគឺមានន័យថាគាត់មានឪពុកម្ដាយមិនដែលជាជាតិខ្មែរអានឹងគឺបានមកជាលក្ខណៈធម្មជាតិតែម្ដងតាមរយៈជាតិដល់ជាឪពុកម្ដាយហើយនឹងលក្ខណៈទី២គឺតាមរយៈការធ្វើសញ្ជាតិសពនៃកម្មហើយការធ្វើសញ្ជាតិសពនៃកម្មនោះមិនមែនឲ្យទៅកើតនៅដីខ្មែរតាមជាតិខ្មែរដោយស្វ័យប្រវត្តិទេបាទយើងមិនអនុញ្ញាតបែបនេះដោយច្បាប់នៅបណ្ដាប្រទេសមួយចំនួនទេលោកសាស្ត្រាចារ្យអែមសវណ
ដែលប្រកាសជាតិត្រដល់ហើយថាចុះបទសម្ដែងនេះមានដែលដាក់ទោសគាត់ណាគាត់ថាធ្វើខុសច្បាប់គាត់អត់មានអ្នកជំនាញដាក់ទោសហើយចឹងគាត់ជាអាចធ្វើបានបានកម្រៃយកហោប៉ៅអានោះវាខុសច្បាប់សុខសាន្តហើយតាមប្រកបតាមប្រកបត្រូវមានគោលការណ៍ណែនាំរូបនៃការគោលការណ៍ច្បាប់អញ្ញាតទោសមានសមត្ថកិច្ចនេះត្រូវអនុវត្តតាមច្បាប់មានសិទ្ធិអីទៅក្នុងការប្រកាសជាតិនេះទេហើយតាមន័យវាសិនលើនៅបន្តទៀតសង្គមកម្ពុជាយើងមានបានតាសញ្ញាជា
ការដោះស្រាយជុំវិញភាពមិនច្បាស់លាស់លើបញ្ហាអន្តោប្រវេសន៍និងរឿងសញ្ជាតិនេះយើងភាពបងគឺថាមានបញ្ហានេះបើយើងប្រោតដាក់ទៅជាសញ្ជាតិខ្មែរអញ្ចឹងវាអត់កើតចឹងយើងអត់ទីចឹងអត់ទីចឹងនេះគឺតើតើវាមានបញ្ហាខ្លះបាទបើបាក់ស្អាតមុខភាពអាចចាក់ឲ្យចាក់ទៅទៅថ្មីតើវាមានខ្លះបាទនៅជាបងដែលទីរបស់ទូទួយទេប្រហែលរួមជាបងវិញគឺបោះស្នងការដែលយើងយកមកគ្រប់ស្រុកបោះស្នងការយ៉ាងនេះហើយយើងគិតថាយើងរួមគ្នាអាស្រ័យតាមការជាតិរបស់យើងមួយពួកសំខាន់ណាស់ព្រោះយើងអត់ដោះគ្រឿងនៅក្នុងដងដល់ប្រាជ្ញាទេបោះមកវិញដល់ក្រុមក្រុមជួយដល់ទីតាវិញអត់បានរឿងអ្នកបោះថ្មីគឺយើងតែជាគ្នាតាមស្រុករបស់គ្នាតែថ្មីមកជាទីគឺមានណាយើងមិនមិនទេរឿងអត់ថ្មីបងប្អូនមកនៅណាប្រជុំរដ្ឋវិញយើងមកទីដែលយើងតាមពីច្បាប់ប្រដ័យបណ្ដាជាជួយទៅវិញបើដល់ចាក់ក្នុងរបបរបស់យើងនេះអញ្ចឹងស្រោបបតោមិនមិនដឹងបាទចាំដល់ពេលមានប្រទេសប្រព័ន្ធជំនួយលើកផែនការឲ្យដល់បានតាមជំនុំប្រមុំមកក្រុមរដ្ឋាភិបាលមកទៅអស់បាទ
លោកបណ្ឌិតកិនភៀបន្ថែមទំនងមិនពេញចិត្តចំពោះការអនុវត្តកន្លងមករបស់អាញាធរឬបញ្ហាច្បាប់អន្តោប្រវេសន៍ខ្ញុំយល់ថាគួរតែគិតគួរតែពិចារណាឲ្យប៉ុន្តែរឿងធំបញ្ហានៅក្នុងយើងគឺរឿងការកំណត់អត្តសញ្ញាណកម្មជនអន្តោប្រវេសន៍ឲ្យបានច្បាស់លាស់ការគិតគូរក្រមទៅជាការគិតគូរប៉ុន្តែបើសិនជាយើងមិនដឹងថាអ្នកណាខ្មែរអ្នកណាជនអន្តោប្រវេសន៍អ្នកណាជនអន្តោប្រវេសន៍ស្របច្បាប់នឹងមិនស្របច្បាប់ផងយើងគិតថា
ដែលគាត់យើងនឹងយើងនៅមានបញ្ហាច្រើននៅត្រូវដោះស្រាយហើយជារឿងមួយស្មុគស្មាញតែលោកឧត្តមសេនីយ៍កែវន្ថនបញ្ជាក់ពីភាពច្បាស់លាស់នៃការងាររបស់អង្គភាពលោកនៅទីនេះ ហើយនឹងធ្វើការបៃតម្លៃហើយធ្វើមកភាពបណ្ឌិតថានារីកបដិសេធចោលនៃខិតរដ្ឋបាលកម្ពុជាដែលជន់មកទេកំពុងកាន់ប្រើប្រាស់នេះគឺខុសច្បាប់ហើយយើងកំពុងតែបោកសរុបវៃតម្លៃហើយនឹងធ្វើការនារីកចោលបាទសូមបញ្ជាក់ថានៅក្នុងឱកាសបិទសន្និបាតអគ្គនាយកដ្ឋានអន្តរប្រទេសការពីម្សិលមិញលោកឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានយល់ព្រមនិងអនុញ្ញាតឲ្យមានសម្បត្តិកំណត់ប្រភេទថ្មីដោយឡែកប្
RFI. កម្មវិធីរយៈពេល 1 ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI នឹងវិលមកជួបលោកអ្នកស្ដាប់សារជាថ្មីនៅម៉ោង 7 ដល់ម៉ោង 8 យប់នេះ. អរគុណស៊ីថាដែលបានជួយបញ្ជាផ្នែកបច្ចេកទេស. នៅពេលនេះខ្ញុំអេងគីមហុងនឹងសហការីទាំងអស់នៃវិទ្យុបារាំងសូមអរគុណនិងសូមជម្រាបលា.